លោកឧត្តមសេនីយ៍តូម៉ានលីស្នងការនៃស្នងការដ្ឋាននគរបាលខេត្តតាកែវបានដឹកនាំកម្លាំងក្រុមអវ៉ាតចាប់ខ្លួនយុវជនម្នាក់ដែលញុះញង់ឲ្យមានការប្រឆាំងជាមួយនឹងរាជរដ្ឋាភិបាលតាមការអូសទាញរបស់ក្រមនយោបាយនៅក្រៅប្រទេសកម្លាំងនគរបាលខេត្តតាកែវបានធ្វើការចាប់ខ្លួនយុវជនម្នាក់ដែលបានញុះញង់ឲ្យមានការប្រឆាំងជាមួយនឹងរាជរដ្ឋាភិបាលតាមការអូសទាញរបស់ក្រមនយោបាយនៅក្រៅប្រទេសនេះបើតាមដោយការបង្គាប់ឲ្យនាំខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញដែលបណ្ដាញព័ត៌មានរបស់យើងទទួលបាននៅថ្ងៃទី14ខែសីហាឆ្នាំ2024នេះដោយការបង្គាប់ឲ្យនាំខ្លួនបានបញ្ជាក់ថាបុគ្គលរូបនេះមានឈ្មោះសានថនិតភេទប្រុសកើតនៅថ្ងៃទី5ខែមេសាឆ្នាំ2002ទីកន្លែងកំណើតនៅឃុំចម្រះពេនស្រុកសំរោងខេត្តកៅដែលទីលំនៅបច្ចុប្បន្នស្នាក់នៅភូមិស្វាយរុនឃុំចម្រះពេនស្រុកសំរោងខេត្តកៅសូមជម្រាបផងដែរថានៅក្នុងសន្និសីទសាព័ត៌មានកាលពីរសៀលថ្ងៃទី13ខែសីហាឆ្នាំ2024នាយឧត្តមសេនីយ៍សថេតអគ្គស្នងការនគរបាលជាតិបានប្រកាសចាត់វិធានការយ៉ាងម៉ឺងម៉ាត់ចំពោះបុគ្គលឬក្រុមទាំងឡាយណាដែលមានគោលបំណងធ្វើកុបកម្មខុសច្បាប់ដោយគ្មានការលើកលែងនោះឡើយការប្រកាសរបស់នាយឧត្តមសេនីយ៍បានធ្វើឡើងបន្ទាប់ពីមានក្រុមប្រជាជននិយមមួយចំនួនក្រួងនឹងធ្វើកុបកម្មដោយខុសច្បាប់នៅមុខព្រះបរមរាជវាំងនៅថ្ងៃទី18ខែសីហាឆ្នាំ2024ខាងមុខនេះកុបកម្មនេះក្រួងនឹងធ្វើឡើងក៏ព្រោះតែមានការបំភ្លៃថាគម្រោងអភិវឌ្ឍន៍ត្រីកោណកម្ពុជាឡាវវៀតណាមដែលកម្ពុជាមាន4ខេត្តនោះគឺជាគម្រោងកាត់ដីទៅឲ្យប្រទេសដទៃនាយឧត្តមសេនីយ៍សថេតបានបញ្ជាក់យ៉ាងដូចនេះថាដូចនេះនៅទីនេះឋានៈដឹកនាំនៅខាងក្រៅទាំងអស់នេះគឺសត្វតាជាអ្នកទទួលខុសត្រូវផ្នែកសន្តិសុខជាតិយើងមន្ត្រីនៅស្ងៀមយើងមន្ត្រីអព្យាក្រឹតយើងត្រូវតែគ្រប់គ្រងការពីដាច់ខាតនៅរាជរដ្ឋាភិបាលស្របច្បាប់នៅរដ្ឋធម្មនុញ្ញនៅសន្តិភាពនិងសមត្ថផលនានានៅក្នុងប្រទេសកម្ពុជារបស់យើងលោកបានបន្តថានេះយើងត្រូវច្បាស់ទាំងអស់គ្នាមិនមែនគម្រាមនោះទេក៏ប៉ុន្តែយើងត្រូវធ្វើការបញ្ជាក់នៅអ្វីដែលបងប្អូនយើងមួយចំនួនធំមិនទាន់ច្បាស់ឬក៏មិនទាន់បានគិតគ្រប់ជ្រុងជ្រោយសូមឲ្យចូលរួមជាមួយនឹងរដ្ឋាភិបាលរបស់យើងនៅក្នុងការអភិវឌ្ឍប្រទេសរបស់យើងនាពេលបច្ចុប្បន្នឲ្យកាន់តែមានការរីកចម្រើនគោលបំណងល្បិចកលរបស់ក្រុមជ្រុលនិយមមួយក្តាប់តូចដើម្បីប្រមែប្រមូលកម្លាំងធ្វើកុបកម្មនោះគឺជាអំពើខុសច្បាប់យ៉ាងធ្ងន់ធ្ងរដែលយើងជាកម្លាំងនគរបាលជាតិមិនអនុញ្ញាតជាដាច់ខាតនេះត្រូវចាំឲ្យច្បាស់អំពីជំហរបដិញ្ញាចិត្តពីព្រោះកងកម្លាំងប្រដាប់អាវុធគឺជាឧបករណ៍របស់រដ្ឋយើងត្រូវតែការពាររដ្ឋជាដាច់ខាតគ្មាននរណាម្នាក់អាចមកបំផ្លិចបំផ្លាញបានតាមបែបមិនប្រជាធិបតេយ្យបាននោះទេបតាមនាយឧត្តមសេនីយ៍សថេតលោកក៏បានបញ្ជាក់ចំហររបស់កងកម្លាំងនគរបាលជាតិនៅក្នុងការគ្រប់គ្រងរយដ្ឋាភិបាលនិងកម្ចាត់ក្រុមប្រឆាំងជ្រុលនិយមផងដែរនាយឧត្តមសេនីយ៍ក៏បានអំពាវនាវទៅដល់ឪពុកម្ដាយអាណាព្យាបាលរបស់ក្មេងៗឬអ្នកចូលរួមតាមការអំពាវនាវរបស់ក្រុមប្រឆាំងឲ្យធ្វើការអប់រំកូនចៅសមាជិកខ្លួនឲ្យចាក់ចេញអំពីក្រុមអូទាមួយនេះដើម្បីគេចផុតអំពីសំណាញ់ផ្លូវច្បាប់